បលលុស្រីនាងកញ្ញាអង់គ្លេសបានរុកឃើញអាណាចក្រក្រោមដីដ៏អត់កំបាំងដែលមានទំហំធំជាងគេបំផុតមួយនៅលើភពផែនដីនៅក្នុងឆ្នាំ1991មានកសិករម្នាក់បានប្រទះឃើញរូបភ្នំដ៏អត់កំបាំងមួយនៅក្នុងឧទ្យានភុនញ៉ាគេបាងប្រទេសវៀតណាមពេលនោះគាត់បានឮសូរសំឡេងទឹងហូរយ៉ាងខ្លាំងចេញពីរូងភ្នំដែលធ្វើឲ្យគាត់ខ្លាចរអាមិនហ៊ានចូលទៅក្នុងរូងភ្នំនោះតែម្នាក់ឯងគាត់បានប្រាប់ដំណឹងនេះទៅកាន់អាជ្ញាធរក្នុងស្រុកពួកគេបានដាក់ឈ្មោះកន្លែងនោះថាសុនឌុងប៉ុន្តែគ្មាននរណាម្នាក់ហ៊ានចូលកន្លែងនោះទេរហូតមកដល់ឆ្នាំ2009មានក្រុមអ្នកវិទ្យាសាស្ត្រជនជាតិអង់គ្លេសមួយក្រុមដែលដឹកនាំដោយលោក Howard Limber បានចូលទៅដល់ល្អាងសម្ងាត់នោះពេលដែលចូលទៅដល់អ្វីដែលពួកគេបានពិពណ៌នានោះគឺថាសុនដុងមានរុក្ខជាតិពពួកសត្វនិងពពករបស់វាវាមានប្រវែង5គីឡូម៉ែត្រនិងមានទំហំ150ម៉ែត្រដែលត្រូវបានគេអាងថាជារូងភ្នំដែលមានទំហំធំជាងគេបំផុតនៅលើភពផែនដីខាងក្រោមនេះគឺជារូបភាពរបស់សុនដុងដែលត្រូវបានគេលើកឡើងជាលើកដំបូងនេះគឺជារូបភាពដែលយើងមើលពីខាងក្រៅបាទគឺជាដូចជារូងភ្នំមួយហើយដើម្បីចុះទៅខាងក្រោមបានគឺគេត្រូវសម្រូតខ្លួនចុះតាមខ្សែរ៉កដែលមានកម្ពស់80ម៉ែត្របាទនេះគឺនៅប្រទេសវៀតណាមក្នុងនោះយើងឃើញមានទន្លេមួយដែលមានទឹកហូរយ៉ាងលឿនគឺមានទន្លេនេះគឺជារូបភាពរបស់ទន្លេបាទមានកូនបឹងតូចៗនិងឆ្នេរខ្សាច់ដ៏ស្រស់ស្អាតជាច្រើនកន្លែងហើយនៅក្នុងរូបភ្នំក៏មានរបស់របរជាច្រើនដែលបន្សល់ទុកដោយមនុស្សសម័យបុរាណផងដែរដំណក់ទឹកដែលមានសារជាតិរ៉ែបានស្រក់ចុះមកបង្កើតបានជាសសរថ្មដែលមានកម្ពស់70ម៉ែត្របាទនេះគឺជាសសរថ្មដែលមានកម្ពស់រហូតដល់ទៅ70ម៉ែត្រដោយសារតែដំណក់ទឹកដែលមានជាតិរ៉ែព្រៃនៅក្នុងរូងភ្នំមានកម្រាស់3ម៉ែត្រ3ម៉ែត្រហើយវាគឺជាជម្រករបស់សត្វព្រៃជាច្រើនរូបទាំងបក្សាបក្សីផងដែរហើយនៅក្នុងរូងភ្នំក៏មានលក្ខណៈអាកាសធាតុខុសពីខាងក្រៅផងដែរបាទពេលដែលយើងមើលទៅគឺមានសភាពស្រស់ស្អាតមែនទែនត្រូវបានក្រុមអ្នកស្រាវជ្រាវរបស់ជនជាតិអង់គ្លេសរកឃើញនៅប្រទេសវៀតណាមជារូងភ្នំបុរាណមួយដែលមានទំហំធំហើយត្រូវបានគេកំណត់ថាជារូងភ្នំដែលមានទំហំធំជាងគេបំផុតនៅលើភពផែនដីដែលគេមិនធ្លាប់ជួបហើយក៏ជាទីកន្លែងដែលមនុស្សសម័យបុរាណរស់នៅផងដែរពីព្រោះគេបានរកឃើញនៅរបស់របរនិងកំទេចកំទីរបស់មនុស្សជាច្រើននៅទីនោះបាទឥឡូវនេះវាបានក្លាយទៅជាតំបន់ទេសចរមួយយ៉ាងពេញនិយមនៅក្នុងប្រទេសវៀតណាមបាទឥឡូវនេះខ្ញុំបាទសូមបញ្ចប់សាច់រឿងនេះតែប៉ុណ្្នឹងហើយបាទយើងនឹងជួបគ្នានៅអត្ថបទក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលា